ឃើញកាបូបលុយគេជ្រុះអញ្ចឹងកុំរើសរបស់គេញ័រជើងមកហើយណាបងប្អូនជ្រូងណាដូចគេជ្រូងគេជ្រូងមួយពួកម៉ាកខ្ញុំយកដៃចលក់ឲ្យលិតបាទវាអត់មានដើមឈើធំឲ្យវាគ្នាជ្រោអ្វីដែលល្អបំផុតគឺកុំប៉ះឃើញណាទុកចោលហ្នឹងព្រោះមិនមែនរបស់យើងទេនៅខាងអាស៊ីយើងអត់មានអញ្ចឹងបានយើងអត់ដែលឃើញធំរបស់គេមែនអាយូប៉ុណ្្នឹងហើយបងប្អូនមិនស្រាវទៀតអីបាយងើយដាច់បាយតាំងព្រឹកហើយអរ៉ាបាទអូននេះមុខទៅទៀតហើយយ៉ាខ្ញុំស្មាតដុំថ្មមើលពីចង្ងាយបងប្អូនមករូបចម្លាក់ដែរមិញដាក់ភ្នែកទៅពណ៌ហ្នឹងវាដេកផុកហើយបងប្អូនខ្មៅដេកត្រាំទឹកវាក្តៅពេកខ្មៅដូចយំដែរតែខ្ញុំស្ដាយត្រង់ថាខ្ញុំមកតែឯងបើបានមកមួយប្រពន្ធប្រហែលជាសប្បាយអញ្ចឹងហ្នឹងជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបើក្បាលវីដេអូមកគឺខ្ញុំដើរលេងជាដែរបាទដូចបានសន្យាទុកកាលពីវីដេអូមុនអញ្ចឹងគឺខ្ញុំនឹងធ្វើវីដេអូដើរលេងកម្សាន្តកន្លែងល្បីៗនៅប្រទេសកូរ៉េខាងត្បូងឲ្យបងប្អូនបានទស្សនានេះគឺខ្ញុំមកដល់ស្ថានីយ៍រថភ្លើងហើយក៏ចាំរថភ្លើងក៏ប៉ុន្តែរថភ្លើងចេញចោលតែអត់អីទេនៅមានអាជើងក្រោយមកទៀតនេះមុខខ្ញុំញញឹមស្រស់ប្រព្រឹមញញឹមប្រព្រាយបាទពេលដែលដូរជើងត្រូវវាយកាតចេញដែរបាទឥឡូវយើងមកឈរចាំរថភ្លើងមកជួរទៀតមកពុននៅខាងមុខខ្ញុំនេះគឺគេកំពុងតែរងចាំរថភ្លើងច្រើនបាទច្រើនតែយើងអត់អាចថតគេបានផ្ដេសផ្ដាស់ទេបាទតែគេដឹងថាយើងថតគេផ្ដេសផ្ដាស់គេអាចនឹងប្តឹងយើងបានខ្ញុំដកទូរស័ព្ទមកមើល map សិនមើលផ្លូវរថភ្លើងអញ្ចឹងទេវិញហើយនេះគឺផ្ទាំងបង្ហាញពីខ្សែរថភ្លើងហើយរថភ្លើងនេះល្បឿនវាក្នុង1ម៉ោងអាចរត់បានពី7ទៅ80គីឡូជាងបងប្អូនឥឡូវយើងរកអាសាតាំងនៅឃើញហើយសាតាំងទៅមុខខ្សែលេខ2យើងត្រូវចុះទៅជាខ្សែលេខ2បាទនេះវារៀងរោករាក់ដែរជីវិត ដើរលេងក្នុង solo ម្នាក់ឯងមើលបងប្អូនមើលតកោមកចោលទេនេះក៏នេះគឺខ្សែនៅនេះខ្សែរថភ្លើងក្រោមដីទាំងអស់បងប្អូនបងប្អូនឮសលេងគេប្រាប់ថារថភ្លើងមកដល់ហើយរថភ្លើងបានមកដល់ហើយមិញដើរវាឆ្ងាយដែរដើរអូផ្លូវយើងខានមកយូរយើងដើរអូផ្លូវដើរអូផ្លូវចុះមកហ្នឹងតម្រាំតែឃើញឥឡូវយើងមកឃើញហើយតែចាំតែរថភ្លើងមកម្ដងទៀតយើងដូរទៅដល់ចុះទៅនៅមុខនឹងកន្លែងសូលថេកុងមុនហ្នឹងមកបាទឥឡូវយើងមកដល់កន្លែងត្រូវចុះទៅហើយហើយនេះរថភ្លើងនៅក្រោយខ្នងខ្ញុំគេកំពុងតែបន្តដំណើរទៅមុខទៀតហើយខ្ញុំដល់កន្លែងនេះត្រូវចុះហើយចុះពីនេះឡើងទៅគឺដល់មុខសូលតេកុងវ៉ុនហ្នឹងតែម្ដងបាទនៅកន្លែងចេញហើយចេញពីយកចេញពីចំណតរថភ្លើងទៅដល់ច្រកចូលនេះតែម្ដងច្រកចូលកន្លែងសួនហ្នឹងតែម្ដងបាទឃើញនំឆ្ងាញ់ហើយបងប្អូនខានហូបនំយូរហើយនំនេះឈ្ងុយបាទនំនេះឈ្ងុយមែនទែន저, 저 5,000원 주세요. 네, 띄우고 네. 너무ឈ្ងុយបងប្អូននំនេះឈ្ងុយមែនទែននំនេះបណ្ណាឃើញក៏ឃ្លានដែរខ្ញុំខានហូបយូរហើយខានជារថភ្លើងចំកន្លែងគេលក់ហ្នឹងបាទឥឡូវយើងមកដល់ច្រកចេញហើយហើយក៏ជាច្រកចូលទៅក្នុងសួននោះដែរបងប្អូនមើលទេសភាពស្អាតអត់ហើយនេះគឺជាផែនទីរបស់សួនសត្វដែលគេហៅថាសួនសូលតេកុងវុនហ្នឹងឃើញថាក្តៅគួរសមដែរបាទតែជាធម្មតាទេព្រោះនៅកូរ៉េខែហ្នឹងខែក្តៅវាអត់មានអីចម្លែកទេយើងមកដល់ទៅនេះឮសំឡេងរៃយំនគរបងប្អូនហើយអ្នកមកលេងក៏ច្រើនដែរក៏ប៉ុន្តែភាគច្រើនអ្នកដែលមកលេងគឺចាស់ចាស់ហើយគាត់មានវ័យកណ្ដាលស្ទើរមានក្មេងៗមកលេងឯព្រោះនៅកន្លែងនេះគឺសួនឧទ្យានគេហើយបើមានក្មេងគឺក្មេងតូចៗមកឪពុកម្ដាយគេនាំមកលេងមកមើលសត្វមើលអីចឹងណាហើយយើងមកដល់នេះអូ មានខ្លាំងខ្មុំតកទៀតឥឡូវកាលពីខ្ញុំមកលើកមុនអត់មានទេអាខ្លាឃ្មុំតកនេះឥឡូវគេដាក់មានរូបខ្លាឃ្មុំមានត្រីដុះអូអាមានអាសត្វ penguin នោះទៀតបងប្អូនចាំមើលគេដាក់លើ slide នោះមិនដឹងថាវាមាននៅក្នុងសួននឹងអត់ប្លែកភ្នែកបាទខ្ញុំខានមកយូរហើយកាលខ្ញុំមកដំបូងនេះគឺមកជាមួយប្រពន្ធខ្ញុំប្រហែលជា3ឆ្នាំមុនបាទខ្ញុំជូនគាត់មកលេងដោយសារគាត់មកលើកទី1មកទៅមកដល់កូរ៉េដំបូងហើយខ្ញុំក៏មកលើកទី1ដូចគាត់ដែរអញ្ចឹងនេះជាលើកទី2ហើយហើយលើកទី2នេះគឺខ្ញុំមកម្នាក់ឯងទេបាទទុកកំពុនចោលនៅផ្ទះសិន មកដល់ហើយនេះសត្វខ្លាឃ្មុំតកកនិង penguin តែមិនដឹងថាមាននៅក្នុងនេះអត់ទេSeoul Grand Park បាទអេគឺភាសាកូរ៉េគេថា Seoul 대공원 ចឹងណាបាទនេះកន្លែងគឺធំមែនតើបាទធំធំខ្លាំងខ្ញុំត្រូវទៅទិញសំបុត្រសិនទិញសំបុត្រដើម្បីជិះអាឡានគេដឹកយើងទៅដាក់មកកន្លែងមកកន្លែងណាតែខ្ញុំអត់ចង់ជិះឡានទេព្រោះមកលើកមុនខ្ញុំជិះឡានហើយខ្ញុំចង់ជិះអាទូងកត្រកហោះនោះវិញខ្ញុំអត់ធ្លាប់ជិះអាហ្នឹងខ្ញុំចង់ដូរបទពិសោធន៍វិញ ហើយណាមួយខ្ញុំជាមនុស្សដែលម្នាក់ដែលខ្លាចខ្ពស់បងប្អូនខ្ញុំខ្លាចខ្ពស់ខ្ញុំអត់សូវហ៊ានកន្លែងខ្ពស់ទេឡើងខ្ពស់ខ្ញុំញ័រជើងហើយមានអារម្មណ៍ថាស្រស់ស្រាយតែរៀងក្តៅតិចបាទ30អង្សាជាង33 33 34តែខ្ញុំជាបញ្ហាដូចខ្ញុំថាខែក្តៅវាមិនឲ្យក្តៅទៅវាចម្លែកបាទសូម្បីនៅស្រុកយើងក៏វាក្តៅដែរនេះជីគឺតម្លៃ14500បាទសម្រាប់អានេះឥឡូវយើងទិញសំបុត្របានហើយយើងមកឈរចាំកន្លែងជិះមានឡានមានអីចឹងបាទតែមិនដឹងថាត្រូវធ្វើមកទៀតទេលើកទី1បាទខ្ញុំយល់ហើយបងប្អូនគឺខ្ញុំត្រូវជិះអាឡាននេះមកតង់ហើយទៅចុះនៅកន្លែងចុះនៅកន្លែងកត្រកហ្នឹងហើយយើងជិះអាកត្រកហ្នឹងមកតង់ទៀតអញ្ចឹងវាពីរតង់អញ្ចឹងបានសំបុត្រនេះថ្លៃបាទ14500បាទវិញម្នាក់មកហើយបងប្អូនអាដំរីគេនឹងមកដែរយើងត្រូវជិះអាហ្នឹងហើយអានេះគេហៅឡានដំរីបាទនេះវាឡើងជិះអាដំរីហ្នឹងហើយអាឡានដំរីហ្នឹងឥឡូវឡើងជិះ 네, 출발하겠습니다. ទៅមើលគេបើកទៅមុខបាទនេះនៅអត់សូវមានមនុស្សមកលេងដែរបាទគេមានតិចក៏ប៉ុន្តែខ្ញុំឃើញឡានច្រើនមកបែរជាគេទៅលើអស់ ខ្ញុំអត់ចុះទេខ្ញុំចង់ដឹងថាវាទៅដល់ណា ហើយចាំខ្ញុំចុះហើយខ្ញុំដើរសារថ្មីបាទបើការពិតទៅខ្ញុំចុះខុសបាទខ្ញុំត្រូវចុះអាចណតមុននោះអានេះកន្លែងក្មេងលេងបងប្អូនទាំងគ្នាSeoul Land ទៅនេះគឺកន្លែងសម្រាប់ក្មេងលេងបងប្អូននេះខ្ញុំចុះមកហួសខ្ញុំត្រូវចុះនៅមុខនោះតែខ្ញុំចង់ដឹងថានៅមុខនោះមានអីទៀតតែខ្ញុំសម្រេចចិត្តថាចុះទៅនេះសិនណា ព្រោះដើរត្រឡប់ទៅក្រោយវាមើលទៅវាឆ្ងាយដែរយើងក្តៅទៅគេបាញ់អាចំហាយទឹកមកការពារកម្ដៅយើងនេះនេះបងប្អូនក្តៅការពារអូវាជួយឲ្យយើងត្រជាក់អេឃើញទេឃើញលយអឺត្រជាក់ស្រួលបងប្អូនត្រជាក់ស្រួលត្រជាក់ស្រួលសុំតិចទៀតសុំតិចសុំឈរក្នុងទឹកនេះទៀតត្រជាក់ត្រជាក់ល្អមកមិញឃើញគេមានតង់បងប្អូន តង់សម្រាប់ camping គេមក camping នៅហ្នឹងគេមក relax ចុងសប្តាហ៍អញ្ចឹងហើយគេសម្រាប់គេមកគូគូអញ្ចឹងតែយើងអត់គូយើងមកម្នាក់ឯងវិញខ្ញុំត្រូវជិះនេះតែវិញខ្ញុំជិះនេះកន្លែងជិះជិះអារ៉តហ្នឹងឯងបាទខ្ញុំចូលទៅជិះអារ៉តហ្នឹងឲ្យបានព្រោះគោលបំណងខ្ញុំមកគឺចង់ជិះអាហ្នឹង clean ណាស់បងប្អូនអត់មានសម្រាមទេអត់មានសម្រាមផ្ដេសផ្ដាសទេគឺស្អាតគឺខុសពីតំបន់ទេសចរស្រុកយើង តំបន់ទេសចរស្រុកយើងវាលែងក្លាយជាតំបន់ទេសចរកន្លែងខ្លះវាមិនទាំងអស់ដោយតំបន់ទៅដើរលេងគេធ្វើការកន្លែងស្ងប់ស្ងាត់ទៅចាក់ធុងបាសតម្លង់រំលោភសិទ្ធិរបស់គេអញ្ចឹងវាគួរឲ្យកែប្រែវិញអាចំណុចនេះហើយមួយទៀតរឿងសម្រាមសម្រាមបងប្អូន។ បងប្អូនភាគច្រើនទៅតាណាគឺចោលសម្រាមទៅនឹងតែម្ដងហើយម្នាក់ម្នាក់ធ្វើការតែកន្លែងស្អាតស្អាតខ្មោចយកស្អីបើយើងអត់ចេះសម្អាតយើងមកផ្លាស់ប្ដូរបទពិសោធន៍ថ្មីបងប្អូនហើយចង់ដឹងថាវាមិនដែរទេ 바로 예, 맞습니다. 파란 발로 나오세요. 확인해 주시고요. 네, 복사하겠습니다. 하나, 둘, 셋. 고맙습니다. និយាយយ៉ាងដូរបទពិសោធន៍ថ្មីជិះអានេះសាកមើលលើកទី1បងតំណងដែរបងប្អូនយើងទិញសំបុត្រអស់មួយកណូយើងត្រូវជិះឲ្យអស់វាឲ្យសមតម្លៃតែនេះបើអាដំបូលនេះដាក់ខិតទៅមុខតិចល្អបាទវាក្តៅជើងយើងធូរតាណាតិចថាដឹងថាវាដល់ណាទេសัตว์នៅម្ដុំនេះបងប្អូននៅម្ដុំខាងនេះសัตว์គឺមានសពគ្រប់ហ្មងចាំមើលដល់ពេលខ្ញុំចុះពីនេះខ្ញុំដើរចុះទៅក្រោមហ្នឹង មិញគេប្រាប់ហើយអ្នកលក់សំបុត្រគេប្រាប់ថាអូយបងប្អូនអើយញ័រជើងមកហើយហ្នឹងបងប្អូនអីទៅមុំទៅទៅអាស្អីគេទៅអា Everland ជិះអាចេះចេះទៀតហ៎អូហូយ ឥឡូវកពួនហ្នឹងខ្ញុំញ័រជើងមកហើយនេះប៉ោងពោះបាត់ហើយតែបើទុកជាធ្លាក់មិនស្អីបើទុកជាធ្លាក់ក៏មិនអីដែរនៅខាងក្រោមនោះកាបបងប្អូននៅខាងក្រោមនេះសំណាញ់នេះមិនមែនអឺនេះណាសំណាញ់សំណាញ់កាបហ៎ ខ្ញុំដើររកកន្លែងជិះណាតែឥឡូវខ្ញុំរកជិះតបានបាទយោយោបងប្អូនមើលនេះយោអូប៉ុណ្ណឹងមិនប្រហោងពោះទៀតទេអ្នកអ្នកខ្លាចខ្ពស់ហ៎បងប្អូនទាំងអស់គ្នាមើលទៅសម្រាប់អ្នកដែលខ្លាចខ្ពស់គឺប្រកាសជាញ័រជើងហើយកម្ពស់របស់វាប្រហែលជា20 30ម៉ែត្រដែរពីលើទៅនេះខ្ញុំជាមនុស្សម្នាក់ដែលខ្លាចខ្ពស់បងប្អូនសាកសម័យមើលខ្ញុំជិះបដាខ្ញុំសម័យពេលធ្លាក់បដាបាទ ក្រោយពីជិះបានមកស្ទុះទៅក៏នឹកឃើញថានំយើងបានទិញមកពីក្នុងយ៉កក្នុងចំណតរថភ្លើងយើងមិនទាន់បានហូបយើងដកមកហូបបដាមើលស្វាកន្លែងនេះទ្រុងស្វាបងប្អូននៅជាប់នឹងបងអឺផ្ទះកញ្ចក់នេះដែរគឺគេមានដាំចេកដាំអឺត្នោតដាំដូងជាពិសេសអាអាដើមឈើដែលវាចាញ់នឹងអាកាសធាតុត្រជាក់ឥឡូវយើងមកដល់កន្លែងចុះហើយចុះឆ្ងាយដែរបាទខ្ញុំជិះនឹងចង់ ចង់កន្លះម៉ោងកន្លះម៉ោងខ្ញុំក្នុងម៉ោង11កន្លះឥឡូវម៉ោង12ជាកន្លះម៉ោងបាទខ្លាខ្ញុំឡើងទៅមើលខ្លាតិចទៅពេលខ្ញុំធ្លាប់ដើរអស់ហើយខ្ញុំរុំនេះធ្លាប់ដើរសាមុនខ្ញុំមកមើលខ្លាហ្នឹងប្រពន្ធកាច់ដាក់ខ្លាក៏ដែរហើយមើលชอบបាទហើយរូបពិតសម្លេងពិតឃើញហើយវ៉ាវនេះ Look at this នេះចុះលេងទឹកឯង នេះគឺវាចុះទៅលេងទឹកចុះទៅត្រាំទឹកហើយផឹកទឹកដោយសារតែអាកាសធាតុវាក្តៅខ្លាំងពេកស្តាល់នេះដូចជាភេបាទភេហ្នឹងមើលទៅមើលតិចមើលទៅមើលទៅមើលភេទៅមើលភេតិចមើលអូល្ងឹតទៅបងប្អូនដឹងមើលខ្ញុំឃើញអត់ទេខ្ញុំតែកន្លែងល្ងឹតដឹងតែចប់មកមើលអត់ឃើញជួយអូនៅដេកទូចទៅមួយក្នុងរូបប្រប៉ុណ្ណាណីសងំដេកបាត់ហើយ សមុកខុលអត់ខ្វល់អាណាមើលអីមើលដែរអញដេកខ្លះខ្មុំតែខ្លះខ្មុំខ្មៅហ៎បងប្អូននោះកំពុងដេកបាសជើងមើលដេកលើកជើងទៅសំសៀតក្តៅគ្នាទាំងហក់រូបពុតសំលេងពិតឯងបងប្អូនឃើញហើយប៉ុន្តែវាអត់សដូចនៅក្នុងរូបគេដាក់គេដាក់លើប៉ាណូអានេះធំមែនបងប្អូនធំហ៎ធំរបស់គេមែន ក៏ប៉ុន្តែវាអត់សដូចសបុលសបុលសដូចអាគេនេះទេតែកាត់ឡើងត្រង់អានេះដូចក្លិនក្លិនវាអត់សូវស្រួលសោះក្លិនដូចម៉េចទេនឹងដូចមហិតតុបមហិតតុបហ៎ពីរបងពីរបងប្អូនដើរចូលក្នុងរូងនេះមួយទៀតមិញមិញវានៅក្រៅមួយវានៅមាត់រូងមួយពេលឃើញមនុស្សដើរមកច្រើនពេកវាចូលក្នុងរូងនៅដេកនេះសោះបងប្អូនធំហ៎ ខ្មៅដេកត្រាំទឹកវាក្តៅពេកខ្មៅដូចយំដែរសត្វនេះគឺជាសត្វខ្លាឃ្មុំខ្មៅបងប្អូនមិនដឹងថាបងប្អូនហៅមិនទេហើយក៏ស្គាល់ឈ្មោះបច្ចេកទេសវាដែរបានមកលុបឈើចឹងបងប្អូនត្រជាក់ស្រួលហើយបងប្អូនដូចខ្ញុំបញ្ជាក់បងប្អូនមើលបងប្អូនមើលខាងក្រោយខ្ញុំមើលគ្មានសម្រាមទេបងប្អូនគ្មានថង់ផ្លាស្ទិកបោះចោលញ៉ៃញ៉ៃទេ។ អូវាយំក្ងោកក្ងោកមេបាទបើក្ងោកឈ្មោលស្អាតក្ងោកឈ្មោលទេបងប្អូនច្រឡំអាបាសកតុយកប៉ាងប៉ាងធំធំហ្នឹងមិនមែនកងោកមេណាបងប្អូនអាហ្នឹងឈ្មោលទេណាវាធ្វើអញ្ចឹងទៅវាតាក់តងតាក់ទាញមីមេឲ្យមកក្បែរវាមុនក្អែកមិនទូចប៉ុណ្ណាណី លឺសលេងយំខ្វះខ្វល់ឥឡូវយើងចូលមកដល់កន្លែងតំបន់បាក់សីបាទច្រើនណាស់តែថាយើងក្តៅពេកឲ្យវាសៀលវាឆ្ងាយវាផ្ទះ ហើយជិះ1ម៉ោងជាងនោះមិនមែនចិត្តណាបងប្អូនឆ្ងាយលឺសលេងអត់ត្រីតំបន់ត្រីបាទសម្រាប់សត្វឥន្ទ្រីនេះផងដែរបងប្អូនមើលនៅក្នុងវីដេអូឃើញតូចទេក៏ប៉ុន្តែបើបងប្អូនមកមើលផ្ទាល់បានឃើញធំធំខ្លាំងមែនទែនបងប្អូនឡើងចង់ប្រប៉ិនទាអានេះគឺរូបចម្លាក់ត្រី dolphin ដែលគេដាក់នៅកណ្ដាលសួនហ្នឹងមកខ្ញុំស្មានថាវាខ្ញុំស្មានដុំថ្មមើលពីចង្ងាយបងប្អូនហេវានៅក្នុងទឹកហើយខ្ញុំស្មានដុំថ្មដេកជុំអានេះដេកក្នុងទឹកមកមើលខ្ញុំមានក្បាលទៀតអានេះដេកក្បាលលើទឹកតែអានេះដេកនៅក្នុងទឹកបណ្ដោយ ក្បាលវានៅក្នុងទឹកខ្លួននៅក្នុងទឹកបណ្ដោយវាអត់បង្ហើបបានយូរគឺខ្ញុំស្មានថ្មវិញនេះវានៅស្ងៀមឃើញនៅគៀនថ្មមួយស៊ីមកអាពណ៌ថ្មហ្នឹងទៀតអាយោធំធំមកកាលពីមុនអត់ទាន់មានទេអាសត្វហ្នឹងក៏អត់ទាន់ឃើញទេវាទំយកមកនេះទំយកមកប្រហែលជាយកមកយូរដែរព្រោះខ្ញុំខានមកឡើង3ឆ្នាំហើយទីបំផុតយើងបានឃើញអូតតភ្នែកអានេះរូបពិតសម្លេងពិតហ្នឹងមើលរក ពីមុខដូចបណ្ណាគេទេវិញអូមុខធារ៉ារ៉ាមកអូននេះមុខធាឯងងាកមកយ៉ាយ៉ាយ៉ាអូហៅឈ្មោះរ៉ាងាកមកបាទឃើញថាស្ងាត់បាទកន្លែងលក់ដូរដូចនេះហីកាលពីមុនខ្ញុំមកមុនបើកទេតែឥឡូវបិទហើយស្រេកទឹកផងក្តៅផងឥឡូវមកជួបហាងកាហ្វេបាទដាក់កាហ្វេមួយដើម្បីយកកម្លាំងទៅមុខទៀតបាទ ដាក់បាយងើយដាច់បាយទាំងព្រឹកគេនេះបន្ទប់ទឹកសាធារណៈទេបន្ទប់ទឹកក្នុងសួនទេគឺ clean ណាស់បងប្អូន clean ណាស់ clean ណាស់ស្អាតបាយហើយមានអារម្មណ៍ថាធូរស្រាលបន្តិចបាទធូរស្រាល clean ណាបងប្អូនមិនធូរស្រាលអីនេះមកមើលអាសត្វស្អីគេដូចចាមរីប៉ុន្តែអានេះមិនសិតចាមរីចាមរីក៏ទុយវែងតែអានេះអត់ក៏ទុយវែងតែស្នែងវែងដូចគោអញ្ចឹងធំធំសាច់ល្អល្អណែនណែនតែស្នែងនោះស្នែងវែងវែងស្នែងបាទនៅខាងក្រោយខ្ញុំនោះគឺឡើងទៅលើវិញទៅមើលរមាសបាទតែខ្ញុំខ្ជិលទៅភាសាខ្ញុំធ្លាប់ឃើញហើយបងប្អូនប្រកាសមិនប្លែកភ្នែកមែនអាចមើលក្នុង YouTube ផ្សេងផ្សេងដែររមាសរូបរាងវារបៀបម៉េចបាទឃើញហើយបងប្អូនស្មាននៅលើតែគេដាក់ផ្លាកទៅលើតែមិននៅលើណាបងប្អូននៅក្នុងនៅក្រោយខ្ញុំធំដល់អូយកបីពីរស្មើវាមួយប៉ុណ្ណាណីទេចុះអានោះឈរថ្មឹងដល់អត់កម្រើកទេជុំយៈធំដល់បងប្អូននេះមកគូប្រយមើលនេះដូចដំរីហ្នឹងមករូបចម្លាក់ដែរមិញដាក់ភ្នែកទៅពណ៌ហ្នឹងវាដេកផុកហ៎បងប្អូននេះមួយទៀតដៃគូវានៅក្បែរគ្នាវាជ្រកម្លប់វាអត់មានដើមឈើធំឲ្យវាគ្នាជ្រោនេះក្តៅគ្នាដល់ខហើយនេះទឹកក៏អត់មានដេកហើយវាដេកលេងផុកវិញពណ៌ដល់ខហើយពណ៌ដូចដីហើយអូនោះមកមួយទៀតអាមួយនោះដើរទៅរកគ្នាវាធំហ៎បងប្អូនមើលផ្ទាល់មិនដឹងថាវាធំប៉ុណ្ណានៅកូរ៉េគេសួនសត្វគេក្បីបាទខ្ញុំស្គាល់ភាសាកូរ៉េក្បីគេហៅមូលសូបាទមូលប្រែទៅទឹកសូប្រែទៅគោទឹកបូកគោខ្លាយជាក្បីបាទបងប្អូនអាសត្វស្អីគេសមមសមារោមវែងហ្នឹងសត្វចាមរីរោមវែងទៅហូយក្បាលវាឡើងនេះឡើងករោមវែងហ្នឹងបងប្អូនមើលនេះធំណាស់តាប៉ុនគោសត្វនេះគឺមិនមែនសត្វចាមរីបងប្អូនមិនដឹងថាសត្វអីទេតែខ្ញុំច្រឡំហៅឈ្មោះសត្វចាមរីហើយបើសត្វចាមរីក៏ទុយវែងតែសត្វនេះមួយទៀតស្តៀងនឹងពពែដែរប៉ុន្តែស្នែងវាវែងជាងពពែបាទមុខដូចខ្ញុំហើយបងប្អូនមុខដូចគ្នាបាទតោនឹងខ្ញុំមុខដូចគ្នាបាទ។ ព្រោះសម្បុរមើលទៅវាដូចគ្នាខុសតែមួយមានរោមអាមួយអត់រោមតែប៉ុណ្ណេះរោមតិចជាងអានោះហើយរោមច្រើនហើយដូចគ្នាអូនោះលើនោះឡើងដល់លើអូអានេះប្រកែឡើងមែនឡើងសាហាវមែនអូអូអានេះសង្ស័យគេហៅប្រពេភ្នំគេនោះមិនដឹងអាសត្វអស់នេះយើងធ្លាប់តែឃើញនៅក្នុងឯកសារសត្វនៅស្រុកយើងភ្នំតាម៉ៅមិនដឹងមានអត់ទេព្រោះខ្ញុំមិនដែលទៅការពិតទៅកន្លែងកំសាន្តច្រើនណាស់នៅស្រុកយើងតែខ្ញុំមិនដែលបានទៅអញ្ចឹងហើយនេះជាវីដេអូទី1ដែលខ្ញុំមិនដើរលេងហើយថតឲ្យបងប្អូនមើលអំពីកន្លែងតំបន់ទេសចរល្បីៗនៅក្នុងប្រទេសកូរ៉េហើយចាប់ពីថ្ងៃហ្នឹងទៅគឺថ្ងៃណាទៅនេះខ្ញុំដើរលេងថតឲ្យបងប្អូនមើលហើយអញ្ចឹងបើមិនទាន់ចុច Subscribe វីដេអូ Channel ខ្ញុំទេជួយ Subscribe like comment វាល្អៗម្នាក់មួយផងលឹបលឹបក្បាលទៅនេះមួយហ្នឹងទៅនោះពីរនោះក្បាលឃើញអត់នេះបងនេះបងប្អូនឃើញអត់មើលមកផ្លែតដូចក្រពើតែច្រមុះវាខ្លីជាងក្រពើតែបើអត់ចេញលើកជាក្រពើសតបរយអូនេះនេះហើយខ្ញុំតែជាអត់បន្តទៀតទេដោយសារតែវាអស់ខ្ញុំមិនអស់កន្លែងមើលទេបាទខ្ញុំអស់ខ្យល់បាទវាដើរដើរច្រើនដើរឆ្ងាយហើយខ្ញុំដើរបើអានេះមើលមិនទាន់អស់បើអស់វិញមិនដឹងប៉ុណ្ណាទេខ្ជូតមែនទែននេះគេងើបឈរនេះសត្វនេះគឺជាសត្វមួយដ៏ស្អាតដ៏ខ្ជូតបាទគួរឲ្យស្រឡាញ់តែខ្ញុំអត់ស្គាល់ឈ្មោះវាទេមិនដឹងតែឈ្មោះអីទេបងប្អូនស្គាល់អត់លេងពិតប្រាកដណានេះឡើងឈរមកឡើងឈរមកនៅលើគល់ឈើនេះឡើងសង្ហានេះកជ្រូងណាដូចកជ្រូងកជ្រូងតែទូច Wow, look at this. បងប្អូនមើលនេះសត្វនេះសត្វនេះពណ៌វាស្អាតហ៎ដូចកុកដូចក្រសាប៉ុន្តែពណ៌វាមានពណ៌ស្អាតហ៎តិចថាឃើញឈរសងំសងំហ្នឹងតិចថាជយទៅរូបចម្លាក់អីទៅមែនទេណាបងប្អូនគឺសត្វមែនតើណាបងប្អូនស្អាតអត់ទោះពណ៌វាអែមចំពោះដូចកងានតែពណ៌នឹងពណ៌សត្វអីទេអត់ដែលឃើញទេហើយខ្ពស់ខ្ពស់ដូចកសាចឹងច្រើនណាស់វងវាប្រហើយគេដាក់ក្នុងវងប្រហើយអានេះអត់ហើបើហើហើបាត់ហើយគេអត់ដាក់ដបូលនៅក្នុងផ្ទះនេះអូ កាយខ្ញុំមក3ឆ្នាំមុនដូចតូចតូចជាងហ្នឹងតែឥឡូវធំធំទេបាទអឺការពិតទៅសត្វនេះគឺមិនមែនអត់មាននៅក្នុងប៉ែអាស៊ីយើងទេនៅខាងអឺរ៉ុបអត់មានបាទអឺនៅខាងអាស៊ីយើងអត់មានអញ្ចឹងបានយើងអត់ដែលឃើញនៅក្នុងនេះក៏មានរូបសំណាកខ្លាមួយផងដែរបាទខ្លាធំនៅក្នុងសួនមានតែរូបខ្លាមួយនៅដែលធំជាងគេបាទឃើញកាបូបលុយគេជ្រុះអញ្ចឹងកុំរើសរបស់គេនេះកាបូបរបស់ជនជាតិកូរ៉េបាទបែរជារត់ទៅជិះឡានក្រុងមិញឯងជ្រុះហើយខ្ញុំដើរមកនេះមិញឃើញបាទហើយខ្ញុំអត់ប៉ះអត់ពាល់ទេទុកចោលនឹងអីកាលណាដែលយើងប៉ះពាល់ប្រទេសប៉ុណ្ណាវាអាចនាំបញ្ហាដល់យើងទៀតអញ្ចឹងខ្ញុំទុកចោលហ្នឹងហើយបើគេម្ចាស់គេមករឬក៏សន្តិសុខគេមកឃើញអឺគេនេះហើយគេនឹងសន្តិសុខគេរើសយកទៅទុកឲ្យម្ចាស់គេហើយខ្ញុំឃើញក្មេងក្មេងក្មេងស្រីស្រីពីវាអ្នករត់ទៅជិះឡានក្រុងទៅនោះមិញបែរជាជ្រុះមុនហ្នឹងអឺគុំចេះរើសរបស់គេប្រទេសផ្ដាស់ឃើញរបស់គេជ្រុះអញ្ចឹងទោះជាយើងរើសយកទៅប្តឹងប៉ូលីសក៏ប៉ូលីសគេសួរនាំយើងច្រើនដែរអញ្ចឹងអ្វីដែលល្អបំផុតគឺកុំប៉ះឃើញណាទុកចោលហ្នឹងព្រោះមិនមែនរបស់យើងទេអ្នកផ្សេងគេរើសគេក៏គេឲ្យគេរើសឲ្យគេអ្នកយកទៅប្តឹងគេជនជាតិកូរ៉េគ្នាគេគេដឹងតែបើយើងជនបរទេសយើងកុំប៉ះឲ្យសោះជាពិសេសបងប្អូនដែលទៅតែមកថ្មីព្រោះកន្លងមកមានករណីនឹងច្រើនហើយអឺរើសបានរបស់គេយកទៅប្តឹងប្តឹងប្រាប់ប៉ូលីសឲ្យស្វែងរកម្ចាស់វានាំបញ្ហាដល់ខ្លួនឯងអញ្ចឹងអ្វីដែលល្អបំផុតដូចខ្ញុំបាននិយាយអញ្ចឹងបងប្អូនគឺកុំប៉ះបាទកុំប៉ះរបស់គេឃើញតាណាទុកចោលហ្នឹងព្រោះមិនមែនរបស់យើងទេ កុំលពឹសដៃផ្ទះស្រុកយើងលពឹសដៃផ្ទះឆ្អែតនៅនេះអត់ទេលពឹសដៃតែមិនស្រួលជាប់គុកបាទអញ្ចឹងខាតដល់ប្រយោជន៍យើងអញ្ចឹងកុំប៉ះបាទឥឡូវយើងត្រឡប់ទៅវិញហើយបាទហើយនេះខ្ញុំជិះអានេះបាទកាលពីមកអត់បានជិះ។ យើងជិះបានពាក់កណ្ដាលឥឡូវយើងជិះអាពាក់កណ្ដាលនេះទៅផ្ទះបណ្ដោយនេះបងប្អូនមើលឃើញទេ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 ឃើញអត់ឃើញអត់យើងជិះអាហ្នឹងទៅផ្ទះយើងត្រឡប់ទៅវិញអស់អីថតទេអស់អីថតឲ្យបងប្អូនមើលខ្ញុំដើរច្រើនហើយក៏ហត់ដែរបងអត់មានអ្នកជិះទេអត់ទាន់ឃើញមានអ្នកទៅវិញព្រោះគេទៅមកបាទហើយខ្ញុំទៅផ្ទះបាត់ហើយព្រោះខ្ញុំមកតាំងព្រឹកនោះកាបវាអត់ផ្ទះវាទៅព្រៃខ្ញុំឆ្ងល់តែហ្នឹងមក AI ឆ្លាតមនុស្សឆ្លាតជាង AI ទេខ្ញុំថា AI ឆ្លាតចាំមើលអត់តាក់ទេទៅព្រៃនោះឃើញអត់ហើយនឹងបកគោលទេ អើយ AI ណាឆ្លាតជាងមនុស្សមនុស្សឆ្លាតជាង AI ព្រោះមនុស្សអ្នកបង្កើត AI បាទឥឡូវយើងជិះមកជិះកាត់បឹងពេលយើងមកខ្ញុំឃើញបឹងមួយនៅខាងហ្នឹងជិះឆ្លងស្ពានណាសួនគេបងប្អូនសួនគេមើលសួនគេធំហ៎ធំណាខ្ញុំមើលពីលើលយនោះបឹងមិញខ្ញុំជិះដល់នោះខ្ញុំជិះដល់នោះជិះឡានអាហ្នឹងគេហៅ Seoul Land គឺគេនោះស្អីគេអានោះភ្លេចឈ្មោះបាត់ហើយឥឡូវសម្រាប់ក្មេងៗលេងចាំមើលថ្ងៃតនេះខ្ញុំទៅEverland គឺ Everland អាហ្នឹងកន្លែងអាជិះអាដូចពោះហ្នឹង ខ្ញុំសាកបត់សោថ្មីបងប្អូនមើលពេលយើងជិះមកព្រឹកមិញយើងជិះមកកាត់តាមស្ពាននេះកាត់ស្ពានហ្នឹងព្រឹកមិញពេលយើងជិះចូលមកជិះឡានហ្នឹងហើយយើងមើលមកខាងនេះមកឃើញអាត្រកនេះតែឥឡូវយើងជាកត្រកនេះទៅផ្ទះវិញខ្យល់បក់មកល្វើយល្វើយចេះតិចស្រួលហើយជាពិសេសអាខ្យល់វាមកពីលើមានទឹកនៅក្រោមនេះខ្យល់បក់មកតិចមែនតើតែតិចតែបឹងទេណាតែច្រឡំទៅសមុទ្រក្តៅបាទខ្លោចមិនតិចទេទៅសមុទ្រក្តៅខ្ញុំខ្មៅដោយសារទៅសមុទ្រទេ និយាយស្មោះត្រង់ទៅបងប្អូនខ្ញុំអត់ដែលស្គាល់សមុទ្រទេនៅខ្មែរខ្ញុំអត់ដែលបានទៅសោះតែម្ដងនៅសមុទ្រនៅខ្មែរខ្ញុំស្គាល់តែសមុទ្រមកដល់កូរ៉េនេះបានខ្ញុំស្គាល់សមុទ្របាទទៅសមុទ្រលើកដំបូងខ្ញុំមួយពួកម៉ាកខ្ញុំយកដៃជ្រលក់ឲ្យលិតបាទចង់ដឹងថាទឹកសមុទ្រវាប្រៃអត់ដូចគេថាដល់ពេលយើងលក់យើងជ្រលក់ឲ្យយើងលិតមើលទៅវាប្រៃមែនបាទប្រៃដូចគេថាមែនប្រៃជាង7ទៀតបាទ ខ្ញុំកាន់ទូរស័ព្ទនេះរៀងប្រយ័ត្នប្រយែងដែរបាទតែធ្លាក់ខ្ពស់ចប់ហើយនឹងធ្វើមិនទេនឹងតែយកមិនទេមានតែចប់នឹងហើយ អស់ហើយអស់កន្លែងទៅធ្វើថតហើយយើងត្រូវត្រឡប់ទៅវិញបាទនេះដល់កន្លែងចុងមិនចប់ហើយបាទដល់ផ្លូវយើងទៅផ្ទះវិញហើយហើយវីដេអូនេះក៏ដល់ទីបញ្ចប់ដែរក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងកាយវិការពាក្យសម្ដីមិនសមរម្យត្រង់ចំណុចណាមួយក៏សូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងហើយសង្ឃឹមថាបងប្អូននឹងពេញចិត្តវីដេអូរបស់ខ្ញុំមួយនេះហើយជួយចុច like comment ក៏ដូចជា subscribe អ្នកដែលមិនទាន់ subscribe channel ខ្ញុំជួយ subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដើម្បីឲ្យខ្ញុំបានបន្តថតវីដេអូបែបនេះឲ្យបងប្អូនបានទស្សនាទៀតដូចខ្ញុំតែនិយាយដដែលៗអញ្ចឹងឱកាសក្រោយតនេះនឹងខ្ញុំនឹងទៅថតវីដេអូកន្លែងដើរលេងផ្សេងៗឲ្យបងប្អូនបានមើលកន្លែងជាពិសេសកន្លែងល្បីៗនៅកូរ៉េបាទហើយទីនេះក៏ជាកន្លែងដែលល្បីដែរនៅក្នុងប្រទេសកូរ៉េជាថ្មីម្ដងទៀតអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់ជូនពរអ្នកទាំងអស់គ្នារកទទួលទានមានបានគ្រប់ក្រុមគ្រួសារជោគជ័យគ្រប់ភារកិច្ចអរគុណជម្រាបលា bye bye.